ជំរាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មាន VOD យើងខ្ញុំសូមជូនព័ត៌មានពុស្ដាគណៈបកប្រជាជនកម្ពុជាប្រកាសផ្ដល់ថាវិការដល់សមាជិករបស់ខ្លួននៅឃុំសង្កាត់សម្រាប់ការចំណាយក្នុងពេលបោះឆ្នោតថ្នាក់ក្រោមជាតិនៅខែមិថុនាខាងមុខនេះលិខិតខុសតការឡាយគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាចុះថ្ងៃទី11ខែមីនាឆ្នាំ2017ឲ្យដឹងថាថ្នាក់កណ្ដាលគណៈបកបានសម្រេចផ្ដល់ថាវិការ3លានរៀលបន្ថែមទៀតក្នុងមួយឃុំសង្កាត់សម្រាប់ការបោះឆ្នោតជ្រើសរើសឃុំ ជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017លោកសុខសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាឲ្យដឹងទៀតថាពីមុនគណៈបកនេះបានផ្ដល់ថាវិការចំនួន10លានរៀលម្ដងហើយក្នុងមួយឃុំឬសង្កាត់តែដោយសារមានតម្រូវការជាក់ស្ដែងគណៈបកក៏ទម្លាក់លុយបន្ថែម3លានរៀលទៀតបើមួយឃុំឬមួយសង្កាត់ត្រូវចាយលុយចំនួន13លានរៀលបានន័យថាសរុបទាំងជាង1600ឃុំនិងសង្កាត់ទូទាំងប្រទេស គណៈបកប្រជាជនកម្ពុជាត្រូវបានចំណាយជាង5លានដុល្លារក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំនេះលោកសំជ័យនាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាមានប្រសាសន៍ថាអត់មានច្បាប់ណាចែងពីការចាយលុយរបស់គណៈបកនយោបាយទេគឺអាស្រ័យលើធនធានរៀងខ្លួនលោកបន្ថែមថាមិនមានការពាក់ព័ន្ធនឹងគណនេយ្យភាពក្នុងការប្រើប្រាស់ថវិកាជាទេ ការពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017គណៈបកប្រជាជនកម្ពុជាដណ្ដើមបានមេឃុំនិងចៅសង្កាត់ចំនួន 1592 មេឃុំនិងមានក្រុមប្រឹក្សា8292នាក់គណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សបានកាន់កាប់ឃុំសង្កាត់ចំនួន 40 និងក្រុមប្រឹក្សាចំនួន 2955នាក់ លោកនាងអ្នកធ្វើការខាងសិទ្ធិកម្មករនិងការងារសម្ដែងក្តីបារម្ភថាកម្ពុជានឹងបាត់បង់កម្លាំងពលកម្មបន្ថែមទៀតដោយសារតែការចំណាក់ស្រុកកើនឡើងខណៈដែលប្រទេសថៃដំឡើងថ្លៃឈ្នួលកម្លាំងពលកម្មរាយការណ៍បន្ថែមដោយហ៊ុនសេរីវត្ត ក្រសួងការងារកម្ពុជាឲ្យដឹងកាលពីថ្ងៃទី13មីនាថារដ្ឋាភិបាលថៃបានសម្រេចដំឡើងប្រាក់ឈ្នួលទាបបំផុតសម្រាប់កម្មករចំណាក់ស្រុកកម្ពុជាយ៉ាងតិចបំផុត300បាតឬស្មើនឹងដប់ដុល្លារអាមេរិកក្នុងមួយថ្ងៃនិងមានម៉ោងការងារត្រឹមត្រូវដែលបានអនុវត្តចាប់តាំងពីថ្ងៃទី1មករាឆ្នាំ2017នេះ បកិច្ចជាខែគឺកម្មករចំណាក់ស្រុកកម្ពុជាទៅប្រទេសថៃគឺអាចទទួលបានប្រាក់ឈ្នួលតិចបំផុត300ដុល្លារខណៈដែលកម្មកររោងចក្រនៅខ្មែរគឺធ្វើការទទួលបានតិចជាង ដែលថៃគួរតែធ្វើយូរមកហើយតែលោកថាអ្វីដែលធ្វើឲ្យប៉ះពាល់ទៅដល់កម្ពុជានោះគឺការសម្រេចនេះវាអាចទាក់ទាញដល់ប្រជាជនខ្មែរកាន់តែច្រើនធ្វើចំណាក់ស្រុកទៅកាន់ថៃបន្ថែមទៀតដែលធ្វើឲ្យធនធានមនុស្សនៅកម្ពុជាកាន់តែតិចហើយនេះហើយជាបញ្ហាដែលធ្វើឲ្យអ្នកវិនិយោគពិបាកសម្រេចមកធ្វើការរកស៊ីនៅកម្ពុជាអានេះក៏វាជាប្រសាមួយរបស់អ្នកសេដ្ឋកិច្ចរបស់ថៃដែរគឺទាញយករោងបានពលកម្មទៅប្រទេស
ស្រដៀងគ្នាដែរប្រធានកម្មវិធីសិទ្ធិការងារនៅមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍លោកមឿនតូឡាមានប្រសាសន៍ថាការសម្រេចនេះនឹងអាចទាក់ទាញពលរដ្ឋខ្មែរដែលពុំមានការងារធ្វើនៅក្នុងស្រុកធ្វើចំណាក់ស្រុកទៅថៃដោយមូលហេតុលក្ខខណ្ឌការងារដែលថៃបានផ្សព្វផ្សាយល្អនិងទទួលបានប្រាក់ខែខ្ពស់ជាងកម្ពុជាលោកព្រួយបារម្ភថាកាលណាពលរដ្ឋខ្មែរធ្វើចំណាក់ស្រុកទៅក្រៅប្រទេសច្រើននឹងធ្វើឲ្យបាត់បង់
บายดิ้งเนี่ยคือแมน
ការរានកម្ពុជាលោកយ៉ាណវុនមានប្រសាសន៍ថាបើទោះបីជាថៃទទួលបានប្រាក់ឈ្នួលខ្ពស់ជាងនៅស្រុកខ្មែរតែលោកថាការចំណាយក៏ច្រើនជាងស្រុកខ្មែរដែរលោកថាការដែលរដ្ឋគ្មានវិធានការទប់ស្កាត់នឹងចេះតែបណ្តោយឲ្យពលរដ្ឋធ្វើចំណាក់ស្រុកនេះគឺជាកង្វះសមត្ថភាពរបស់អ្នកនយោបាយដែលគិតតែពីប្រយោជន៍របស់ខ្លួនច្រើនជាងប្រយោជន៍ប្រជាពលរដ្ឋនឹងធ្វើឲ្យអ្នកវិនិយោគពិបាកពិចារណាដាក់វិនិយោគក្នុងស្រុកខ្មែ
ហើយគួរផលដំណាំកំកាត់ធ្វើថ្លៃដើមខ្ពស់កង្វះទីផ្សារកង្វះប្រព័ន្ធធារាសាស្ត្របាទហើយគួរផ្សំអ្នកខ្លះអត់មានដីស្រែចម្ការចម្ពោះបំណុលមីក្រូហ្វៃណាន់ផងយើងចង់គាត់ត្រូវតែបង្ខំចិត្តធ្វើចំណាក់ស្រុកឯងបាទដែលពីដើមមកគាត់ធ្លាប់តែរស់ខែថាផល្លានផលពីវល្លិពីដៅពីព្រៃឈើពីការនេសាទអីបានឥឡូវគាត់រស់លែងបានអញ្ចឹងចង់មកចង់អត់មានជំរឿអីក្រៅពីការធ្វើចំណាក់ស្រុកទីទៅក្រៅទៅទីក បតាមអ្នកធ្វើការខាងវិស័យការងារគឺរដ្ឋគួរតែធ្វើយ៉ាងណាបង្កើតឱកាសការងារនៅក្នុងស្រុករបស់បានច្រើននឹងគួរតែផ្ដោតលើការងារកសិកម្មដោយជួយឲ្យពលរដ្ឋមានទុនបច្ចេកទេសកសិកម្មនិងបង្កើតរោងចក្រកែច្នៃកសិកម្មដើម្បីផលិតផលកសិកម្មមានទីផ្សារក្នុងរបាយការណ៍ក្រសួងការងារប្រចាំឆ្នាំ2016ឲ្យដឹងថាពលករខ្មែរចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសមានជាង1.5លានអ្នកដែលកំពុងធ្វើការនៅថៃកូរ៉េជប៉ុនម៉ាឡេស៊ីនិ
ដែលបានបង្ខំឲ្យផ្លូវរថភ្លើងក្នុងរាជធានីភ្នំពេញបានប្រមូលផ្ដុំគ្នានិងយកញាត់ទៅដាក់នៅសាលារាជធានីភ្នំពេញដោយថាទាមទារមន្ត្រីស្ថាប័ននេះពន្យល់ឲ្យច្បាស់ពីគម្រោងអភិវឌ្ឍផ្លូវរថភ្លើងនៅតំបន់នោះគណៈពួកគេព្រួយបារម្ភពីការមិនដេញចេញដោយបង្ខំដោយសហគមន៍ដទៃសហគមន៍ទាំងនោះរួមមានសហគមន៍អភិវឌ្ឍថ្មីសហគមន៍រួមចិត្តតែមួយសហគមន៍ភូមិ15សហគមន៍ភូមិ104សហគមន៍ភូមិ105សហគមន៍ភូមិ2 សហគមន៍ភូមិ105ដែលស្ថិតនៅខណ្ឌឧនពេញនិងខណ្ឌទួលគោករាជធានីភ្នំពេញប្រជាសហគមន៍ភូមិ15លោកនូសរិនថ្លែងប្រាប់អ្នកសារព័ត៌មានបន្ទាប់ពីចូលដាក់ញត្តិនៅសាលារាជធានីភ្នំពេញថាលោកមិនជំទាស់នឹងគម្រោងអភិវឌ្ឍនៅតាមបណ្ដាផ្លូវរថភ្លើងនោះទេប៉ុន្តែលោកបង្ហាញជាចំណល់ថាមន្ត្រីថ្នាក់ក្រោមបានលើកឡើងខុសគ្នានឹងផ្ទុយពីប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាលុយគម្រោងអភិវឌ្ឍន
ដែលប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាលុបគម្រោងអភិវឌ្ឍនៅតំបន់នោះផងដែរមន្ត្រីរដ្ឋបាលនៅសាលារាជធានីភ្នំពេញលោកកុសលបានអះអាងថាគាត់ទទួលយកញត្តិពីប្រជាសហគមន៍ទាំងនោះដែលស្នើសុំជួបជជែកជាមួយអភិបាលរាជធានីលោកប៉ាសជាតិវងនៅថ្ងៃ 28-8 មីនាវេលាម៉ោង 9 ព្រឹកប៉ុន្តែលោកថានឹងសម្ណានេះជម្រាបទៅថ្នាក់លើនឹងជូននំនឹងទៅពួកគេពេលក្រោយទៀតកន្លងទៅការអភិវឌ្ឍនៅក្នុងរាជធានីភ្នំពេញមានការបណ្ដេញប្រជាពលរដ្ឋចេញពីលំនៅឋានមានដូចជាបង្កក់បរិយាកាសដីក្រហមសម្បុកចាបដោយបើកផ្លូវឲ្យក្រុមហ៊ុនចូលអភិវឌ្ឍហើយមកដល់ពេលនេះអ្នកខ្លះមិនទាន់បានសំណងនៅឡើយលោកនាងពលមានជាចុងក្រោយ របាយការណ៍របស់នគរបាលចរាចរណ៍ដែលផ្សាយនៅលើវេបសាយនគរបាលជាតិកម្ពុជាបង្ហាញថាគ្រោះថ្នាក់ចរាចរណ៍ចំនួន13ករណីបានកើតឡើងនៅទូទាំងប្រទេសកាលពីថ្ងៃសៅរ៍មិញនេះដោយបានសម្លាប់មនុស្ស3នាក់ខណៈមនុស្ស15នាក់រងរបួសធ្ងន់ហើយ5នាក់ទៀតរងរបួសស្រាលរបាយការណ៍នគរបាលចរាចរណ៍ក៏បានដឹងដែរថានៅក្នុងរយៈពេល14ថ្ងៃដំបូងខែមីនានេះគ្រោះថ្នាក់ចរាចរណ៍ដល់ទៅ126លើកបានកើតឡើងដោយបានសម្លាប់មនុស្ស ដល់ទៅ78នាក់និង200នាក់ទៀតរងរបួសធ្ងន់និងស្រាលមនុស្សដល់ទៅ75,500នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅក្នុងយុទ្ធនាការគ្រឿងញៀននៅទូទាំងប្រទេសកម្ពុជាក្នុងរយៈពេល2ខែកន្លងមកនេះនេះបតាមរបាយការណ៍បង្ក្រាបគ្រឿងញៀនដែលត្រូវបានផ្សាយលើវេបសាយនគរបាលជាតិកម្ពុជាដែរសមត្ថកិច្ចកម្ពុជាបានបង្ក្រាបគ្រឿងញៀនដល់ទៅ
ពីពាន់បីរយកែសិតបីករណីនៅទូទាំងប្រទេសកិតចាប់ពីថ្ងៃទីមួយខែមករារហូតដល់ថ្ងៃទីដប់បួនខែមីនានេះដោយរឹបអូសគ្រឿងញៀនបានជាង20គីឡូក្រាមនិងបីពាន់មួយរយដប់មួយកញ្ចប់និងឃាត់ខ្លួនមនុស្សបានប្រាំពាន់បួនរយកែសិតនាក់ក្នុងនោះមានស្ត្រី៥៥៥៥នាក់ របាយការណ៍របស់សមាជិកបង្ហាញលម្អិតថាសមាជិកបង្ក្រាបបទល្មើសគ្រឿងញៀនបាន១៤៤៩កាលពីខែមករាក្រាងកន្លងមកមុននឹងបង្ក្រាបបទល្មើសគ្រឿងញៀនធ្លាក់មកនៅត្រឹម៩២១ករណីនៅខែកុម្ភៈកន្លងមកនេះបាទលោកនាងព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះ VOD ព័ត៌មានឯករាជ្យថ្ងៃនេះសូមជម្រាបជូនព័ត៌មានអន្តរជាតិ លោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅពេលនេះយើងចាប់ផ្ដើមចេញពីប្រទេសវៀតណាមសមាជិកវៀតណាមកាលពីថ្ងៃម្សិលមិញនេះបានរឹបអូសភ្លុករមាសជាង១០០គីឡូក្រាមដែលត្រូវបានគេរត់ពន្ធពីប្រទេសកិនយ៉ាចូលទៅក្នុងប្រទេសនេះដែលនេះគឺជាការបង្ក្រាបការជួញដូរសត្វព្រៃខុសច្បាប់ថ្មីបំផុតនេះដែលយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានAFP បានផ្សាយបន្តថាវៀតណាមគឺជាទីផ្សារដ៏ក្តៅគគុកសម្រាប់ការរត់ពន្ធភ្លុកសត្វរមាសដែលគេជឿថាវាអាចជាឱសថនិងកំពុងមានតម្រូវការខ្ពស់នៅក្នុងចំណោមប្រជាជនវណ្ណៈថ្នាក់កណ្ដាលរបស់ប្រទេសកុម្មុយនីស្តវៀតណាមគឺជាកន្លែងដោះដូរផលិតផលសត្វព្រៃខុសច្បាប់ដែលតែងតែនាំចូលមកពីបណ្ដាប្រទេសនានានៅទ្វីបអាហ្រ្វិកមុននឹងចែកចាយបន្តទៅបណ្ដាប្រទេសនានានៅទ្វីបអាស៊ីភ្លុករមាសដ៏ច្រើននេះត្រូវបានគេរឹបអូ
ជាទីមិត្តរីជំនវិញចំនួនសមុទ្រចិនខាងត្បូងអេណោះវិញប្រទេសចិនបានចាប់ផ្ដើមការងារសំណងថ្មីនៅលើដែនទឹកមានចំនួននៅសមុទ្រចិនខាងត្បូងដែលជាសញ្ញាបង្ហាញថាក្រុងពេកាំងកំពុងតែបន្តពង្រឹងអំណាចយោធារបស់ខ្លួននៅលើតំបន់នោះដែលជាច្រកពាណិជ្ជកម្មដ៏សំខាន់ នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រដែលផ្អែកលើរូបភាពចាប់បានពីផ្កាយរណបក្រុមមន្ត្រីយោធាប្រចាំតំបន់និងអ្នកជំនាញជឿថាកិច្ចការសំណងថ្មីនោះបង្ហាញពីការសម្រេចចិត្តរបស់ចិនក្នុងការកសាងបណ្ដាញនៅលើបណ្ដាកោះប្រប្រះទឹកនៅសមុទ្រចិនខាងត្បូងបើទោះបីជាក្រុងពេកាំងកំពុងព្យាយាមបញ្ជាការប្រឈមមុខបន្ថែមទៀតនឹងរដ្ឋបាលប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំក៏ដោយ រូបភាពនៃកោះខាងជើងនៅប្រជុំកោះប៉ារ៉ាសែលដែលគេថតបាននៅថ្ងៃទី6ខែមីនាបានបង្ហាញនៅសំណងថ្មីៗក្នុងនោះមានការចាត់ចែងដីនិងការរៀបចំកំពង់ផែដែលអាចជួយដល់កិច្ចការនានាដែលអ្នកជំនាញជឿថាអាចជាមូលដ្ឋានយោធាការងារសាងសង់ដំបូងត្រូវបានផ្ជុះទីហ្វុងបោកបក់បំផ្លាញកាលពីឆ្នាំមុន រូបភាពដែលផ្ដល់ដោយក្រុមហ៊ុនផ្កាយរណបឯកជននោះបានកើតឡើងក្រោយពីមានសេចក្តីរាយការណ៍កាលពីខែមករាដែលបង្ហាញពីការងារសាងសង់កំពុងដំណើរការនៅលើកោះ3នៅក្បែរនោះនិងនៅប្រជុំកោះប៉ារ៉ាសែលដែលវៀតណាមនិងកោះតៃវ៉ាន់ក៏បានអះអាងជាម្ចាស់ផងដែរ ក្រុមអ្នកការទូតលោកខាងលិចនិយាយថាក្រុងពេកាំងកំពុងតែប្រឹងប្រែងដើម្បីគ្រប់គ្រងលើដែនដីរបស់ខ្លួនបើទោះបីជាចិនព្យាយាមកិច្ចចិញ្ចពីសកម្មភាពដែលគេចោទថាបង្កហេតុក៏ដោយមេឡូនីនស្ដាប់ជាទីមេត្រីតាកតងនឹងរឿងអាស្រូវពុករលួយនៅឯប្រទេសកូរ៉េខាងត្បូងឯណោះវិញមេដឹកនាំកូរ៉េខាងត្បូងអ្នកស្រីផាកិនហេដែលត្រូវបានដកហូតអំណាចហើយត្រូវបានគេរាយការណ៍ថាអ្នកស្រីនឹងសហការជាមួយក្រុមរដ្ឋអាជ្ញា ដែលចង់សាកសួរអ្នកស្រីអំពីរឿងអាស្រូវពុករលួយដែលនាំឲ្យគេរំលាយតំណែងប្រធានាធិបតីរបស់អ្នកស្រីកាលពីសប្តាហ៍មុននេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រដែលបានដកស្រង់ការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានយន្តហោះរបស់កូរ៉េខាងត្បូងរយទ័របានផ្សាយបន្តថានៅពេលនៅកាន់តំណែងជាប្រធានាធិបតីអ្នកស្រីផាបាននិយាយថាអ្នកស្រីនឹងសហការជាមួយក្រុមរដ្ឋអាជ្ញា ដែលចង់សួរចម្លើយអ្នកស្រីប៉ុន្តែក្រោយមកអ្នកស្រីបានបដិសេធទៅវិញក្រុមរដ្ឋអាជ្ញាត្រូវបានគេរំពឹងថានឹងជួលដំណឹងទៅអ្នកស្រីផានៅថ្ងៃនេះអំពីការបដិសេធដែលពួកគេចង់កោះហៅអ្នកស្រីឲ្យចូលបំភ្លឺក្នុងនាមជាជនសង្ស័យមួយរូបអ្នកស្រីផាបានបដិសេធរួចមកហើយថាអ្នកស្រីមិនបានប្រព្រឹត្តខុសនោះទេមេធាវីរបស់អ្នកស្រីមិនត្រូវបានគេតាក់ទងបានសម្រាប់បកស្រាយនោះឡើយ
ai snap rưu an bọt đàm yên VOD làng vánh tàm rồi chắc kì hạ tùm bò www.vodhotnews.com លោកនាងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់វារីដែលបានផ្សាយជូនស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមរងចាំស្ដាប់កម្មវិធីនេះនៅពេលល្ងាចម៉ោង 6:00 ទៀតហើយនឹងព័ត៌មានខ្លីរៀងរាល់ម៉ោងខ្ញុំបាទហូវុធីលោកហ៊ីឆៃអ្នកជំនាញស៊ីមសៃនិងសាក្រៃទាំងអស់សូមអរគុណសូមជម្រាបលា